នៅក្នុងនីតិព្រឹត្តិការណ៍អន្តរជាតិថ្ងៃនេះយើងនិយាយអំពីការបោះឆ្នោតជ្រើសរើសប្រធានាធិបតីនៅប្រទេសឥណ្ឌូនេស៊ីដោយយើងមានអន្តរាគមន៍ពីឈៀងបុប្ផាជម្រាបសួរបុប្ផាចាជម្រាបសួរមូនីកាប្រជាជនឥណ្ឌូនេស៊ីប្រមាណ 180 ปีគឺសត្វទទួលបានប្រជាប្រិយភាពគ្រប់គ្រងខ្លាំងពីប្រជាជនឥណ្ឌូនេស៊ីបកជនទី1គឺលោកអូជូកូវីដូដូដែលមានរហស្សនាមថាអូជូកូវីមកពីគណៈបកប្រជាធិបតេយ្យឥណ្ឌូនេស៊ីនៃការប្រយុទ្ធលោកអូជូកូវីគឺជាអតីតប្រធានកមូនីកាខាងនាំចេញគ្រឿងសង្ហារឹមមកពីត្រកូលគ្រួសារសាមញ្ញមួយដែលគ្មានប្រវត្តិធ្វើនយោបាយពីមុនមកតរទេសោះមុននឹងប្រកាសឈរឈ្មោះជាបកជនប្រធានាធិបតីនឹងលោកអូជូកូវីធ្លាប់ជាប់ឆ្នោតជាចៅហ្
ប្រជាប្រិយភាពខ្ពស់របស់លោកជូកូវីបានតាក់ទាញគណៈបកប្រជាធិបតេយ្យឥណ្ឌូនេស៊ីដើម្បីការប្រយុទ្ធរបស់លោកស្រីមេហ្កាវ៉ាទីឲ្យសហការជ្រើសរើសលោកជូកូវីនឹងឲ្យធ្វើជាបេក្ខជនប្រធានាធិបតីប្រកេប្រហែលជានិចាំបាននៅលោកស្រីមេហ្កាវ៉ាទីដែលធ្លាប់កាន់តំណែងជាប្រធានាធិបតីឥណ្ឌូនេស៊ីម្ដងនៅឆ្នាំ2010លោកស្រីមេហ្កាវ៉ាទីនេះមុនពីការគឺជាកូនស្រីច្បងរបស់លោកអូសូកាណូបេដាប្រជាធិបតេយ្យដែលជា
ជាពិសេសនៅក្នុងប្រទេសឥណ្ឌូនេស៊ីដែលមានប្រជាជនប្រធានាធិបតីឥណ្ឌូនេស៊ីដ៏ស័ក្តិសមពីព្រោះលោកគឺជាមនុស្សដែលស្អាតស្អំគ្មានប្រឡាក់ប្រឡូសទៅនឹងស្ថាប័នយោបាយរដ្ឋាភិបាលពីមុនឬក៏បច្ចុប្បន្នដែលពេលនេះកំពុងតែស្អុយឈ្មោះដែលសារតែអំពើពុករលួយស៊ីរូងផ្ទៃក្នុងហើយការស្ទង់មតិមុនការបោះឆ្នោតក៏បានបង្ហាញថាលោកជូកូវីទទួលបានការគាំទ្រច្រើនពីប្រជាជនឥណ្ឌូនេស៊ីវ័យក្មេងប្រជាជនក្រ
នៅល្ងាចនេះបុផាគឺនៅមួយម៉ោងក្រោយបិទការិយាល័យបោះឆ្នោតគណៈបកទាំងពីរបានអះអាងថាខ្លួនឈ្នះទទួលបានសំឡេងឆ្នោតច្រើនជាងគូប្រជែងរបស់ខ្លួនតើពិតប្រាកដទៅអ្នកណាឈ្នះអ្នកណាចាញ់បុផា មូនីកាលទ្ធផលប្រកាសនឹងត្រូវគេដឹងជាផ្លូវការនៅថ្ងៃទី20ឬក៏ទី21កក្កដាខាងមុខដែលបេក្ខជនប្រជែងទាំងពីរអះអាងថាខ្លួនឈ្នះរឿងនឹងខ្លួនក៏ព្រោះតែគេពិនិត្យមើលទៅលើលទ្ធផលបណ្ដោះអាសន្នដែលជាញឹកញយមូនីកាគឺមានលក្ខណៈគួរឲ្យជឿទុកចិត្តបាននៅឥណ្ឌូនេស៊ីហើយតាំងតែពីយុទ្ធនាការឃោសនាបោះឆ្នោតម្លេះគេឃើញថាបេក្ខជនទាំងពីរនឹងទទួលបានសម្លេងគាំទ្រប្រភេទប្រផាយគ្នាបេក្ខជនទាំងពីរមាន
ដែលប្រជាជនចួបតាំងពីសុខភាពអប់រំហើយនឹងការចប់កាំងផ្នែករដ្ឋបាលការដោះស្រាយរដ្ឋបញ្ហារបស់ប្រជាជននេះមូលនិកាធ្វើឲ្យប្រជាជនសមាជិកច្រើនយល់ថាលោកយូកូវីនឹងអាចប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយយ៉ាងមានប្រសិទ្ធភាពជាងរដ្ឋាភិបាលមុនៗក៏ប៉ុន្តែគណៈបកប្រឆាំងវិញបានអវិប្រហាទៅលើលោកយូកូវីដោយថាលោកគ្មានបទពិសោធន៍នៅក្នុងការដឹកនាំដោះស្រាយបញ្ហាជាតិឬក៏អន្តរជាតិមួយវិញទៀតគេថាលោកយូកូវ
ជាជនជាងកៅសភាយរយកាន់សាសនាឥស្លាមគេមិនចង់បានអ្នកដឹកនាំដែលមិនមែនជាជនជាតិឥណ្ឌូនេស៊ីសុទ្ធឬក៏អ្នកដែលមិនកាន់សាសនាឥស្លាមនោះទេលោកជូកូវីវិញធ្លាប់បានបដិសេធមិនពិតក៏ប៉ុន្តែចង់មិនចង់មូនីកាចាប់ការចាត់ប្រកាន់នឹងបានធ្វើឲ្យប៉ះពាល់ដល់ប្រជាប្រិយភាពមួយចំណែករបស់លោកជូកូវីដែរនៅឥណ្ឌូនេស៊ីប្រជាជនមកពីគ្រួសារអ្នកមានឬក៏ក្រុមបញ្ញវន្តនិងគ្រប់ត្រួតបេក្ខជនរបស់លោកបេក្ខ
ដែលបានបង្ហាញពីការប្រឹងប្រែងរបស់លោកហ៊ុនសែនក្នុងការបំបីជំរុញកម្លាំងសេដ្ឋកិច្ចក៏ប៉ុន្តែគេក៏បានបន្ទោសលោកផងដែរថាមានភាពស្ពឹកអសកម្មមិនសូវហ៊ានសម្រេចចិត្តនៅលើកិច្ចការធំៗហើយនឹងមិនអាចលុបបំបាត់ចោលអំពើពុករលួយដោយដែលលោកបានសន្យាលោកប្រាប់បូវូវិញអាចជាប្រធានាធិបតីរងមាំដែលប្រជាជនឥណ្ឌូនេស៊ីចង់បានមូនីកាក៏ប៉ុន្តែបញ្ហានៅត្រង់ថា បាទអតីតមេបញ្ជាការទ័ពដែលឈ្នះឆ្នោតឆ្នះឆ្នោតឡើងគ្រប់គ្រងឥណ្ឌូនេស៊ីនោះក៏មិនខុសអីពីឥណ្ឌូនេស៊ីនឹងអាចត្រឡប់ទៅស្ថិតនៅក្រោមអំណាចគ្រប់គ្រងផ្ដាច់ការរបស់យោធាដែរប្រជាធិបតេយ្យវ័យក្មេងដែលឥណ្ឌូនេស៊ីទើបតែស្គាល់បានរយៈពេល16ឆ្នាំនោះនឹងអាចលើកសាបសូន្យទៅវិញបើសិនជាបេក្ខជនបេក្ខភាពលោកប្រាប់បវោឈ្នះឆ្នោតជាប្រធាននាយកថ្មីលោកប្រាប់បវោមានប្រវត្តិរូបដិតដាមដែលអំពើ
ហើយបានចូលទៅក្នុងទឹកដីរបស់ខ្លួនលោកជូគូវីគឺជាបេក្ខជនជាប់ឈ្មោះ ជាមនុស្សគ្មានបទពិសោធន៍ហើយអាចជាប់ខ្សែស្រឡាយចិននិងកាន់សាសនាគ្រឹះចំណែកបេក្ខជនម្នាក់ទៀតជាប់ឈ្មោះខាងរំលោភសិទ្ធិមនុស្សតើបេក្ខជនណានៅក្នុងឆ្នាំ 2020 នេះគឺមានតែប្រជាជននៅឥណ្ឌូនេស៊ីដែលប្រាំភាគរយប៉ុណ្ណោះដែលកំពុងតែរៀបរៀងបច្ចុប្បន្នមិនទាន់គ្រប់ត្រួតបេក្ខជនណានោះអាចជាអ្នកសម្រេចចិត្តវាសនានៅក្នុងការបោះឆ្នោតនោះនេះអាមូនីកា